បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបបដូរ password នៅលើ computer កុំព្យូទ័របាទដើម្បីបដូរ password សូមបងប្អូនចូលទៅកាន់ system setting បាទបន្ទាប់មកទៀតសូមបងប្អូន scroll រូបពាក្យថា user ឬក៏បងប្អូនអាច search នៅទីនេះបាទសរសេរថា user បាទបន្ទាប់មកទៀតសូមបងប្អូនចុចលើ user ហ្នឹងបាទចំណុចបន្ទាប់សូមបងប្អូនចូលទៅកាន់ change password អញ្ចឹងសូមបងប្អូនដាក់នៅ password ថ្មីដែលបងប្អូនចង់ដាក់ឧទាហរណ៍ខ្ញុំដាក់ថា KMP ជា password ថ្មីរបស់ខ្ញុំបាទខ្ញុំដាក់ KMP ម្ដងទៀតដើម្បី confirm ចុច set password បាទបន្ទាប់មកទៀតសូមបងប្អូនបញ្ចូលនៅ password ចាស់ដែលបងប្អូនតែងតែ login ចូលទៅកាន់ computer របស់បងប្អូនបាទចំពោះខ្ញុំគឺ password ចាស់របស់ខ្ញុំគឺ3ដងបាទខ្ញុំចុច OK ហើយជាការស្រេចអូខេបងប្អូនទាំងអស់គ្នាចំពោះវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះសូមអរគុណនិងសូមជម្រាបលា